តាមានឈ្មោះអីគេដែរតា ពុនទី សប្តាហ៍តាមានអាយុប៉ុន្មានឆ្នាំដែរតា ចិត្ត ចាតាថ្នាក់នៅមួយគ្រួសារតាសប្តាហ៍នេះ អត់ទេមានគ្រួសារនោះម៉ាយ ម៉ាយ ម៉ាយ ពោះម៉ាយ ពោះម៉ាយ ចាតាមានជំងឺឈឺប្រចាំកាយអីតា មានលើឈាមឯបើទុនរត់តែញឹកញឹក ចា បើធ្វើលើឈាមធ្វើកម្លាំង ចាប៉ុន្តែតើទៅនឹងការគេងឬក៏សម្រាលអីនោះបានធម្មតា សម្រាលបើយំណាលក់បណ្ណាអត់ ថ្ងៃតាថ្ងៃនេះចៅបាននាំយកនូវថវិកាចំនួន100,000រៀលដែលទទួលបានពីសហរដ្ឋអាមេរិកណាតាដែលអ្នកម្ចាស់ទានមានឈ្មោះថាបងវ៉ានីលោកយាយសម្បូរតារាបងព្រឹមបងវីរៈនិងបងស្រីលក្ខមានចិត្តជាសប្បុរសជូនថវិកាលោកតាចំនួន100,000រៀលក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរតាជូនពរ បាទទីនេះបានចាក់ពីទឹកពីពូសានឹងក្រាបមុនឲ្យជួបចំណុចចិត្តកព្រោះអាយុវែងសុខចម្រើន រៀបសួរលោកយាយ ចាអរគុណចា យាយមានឈ្មោះអីគេដែរយាយ ឈ្មោះគុយទូយ សប្តាហ៍យាយមានអាយុប៉ុន្មានឆ្នាំអីយាយ 62 62ចុះតើតើនឹងសុខភាពវិញយាយមានជំងឺអីប្រចាំកាយដែរ ផ្ទះពោះវៀនក៏មានពេទ្យជាទីលេបទៅថ្នាំរាល់ថ្ងៃ ថ្ងៃនេះចៅបាននាំយកនូវថវិកាចំនួន100,000រៀលដែលបានពីសហរដ្ឋអាមេរិកណាយាយដែលអ្នកវិសាទានមានឈ្មោះថាបងវ៉ានីលោកយាយសម្បូរតារាបងព្រឹមនិងបងពីរៈនិងបងស្រីលក្ខដែលគាត់មានចិត្តជាសប្បុរសជូនយថាវិការលោកយាយក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះយាយយាយមានពាក្យពេចន៍ជូនពរអ្នកវិសាទាននេះ អរគុណដែលម្ចាស់ដើមទៀននេះបានយកបច្ច័យមកចែកខ្ញុំនឹងចូលឆ្នាំថ្មីនេះហើយក៏ឲ្យកើតរស់ស៊ីមានបានជួបជុំក្រុមគ្រួសារអាយុវែងមិនមានក្រៅខលខៃលើចូលឆ្នាំថ្មីទេវតាជួយថែរក្សាកើតឲ្យបានរស់ស៊ីមានបានទៅមុខទៀត ជំរាបសួរថ្ងៃនេះខ្ញុំបានមកដល់ផ្ទះម៉ែធំផានតាន់ជំរាបសួរម៉ែ ចាសុខសប្បាយកូន ចាម៉ែមានអាយុប្រហែលឆ្នាំហ្នឹងម៉ែឆ្នាំនេះ 62ឆ្នាំ 62ឆ្នាំចាម៉ែមានជំងឺអីអត់ម៉ែ មានជំងឺប្រចាំកាយ ចាហើយតើតើនឹងការញ៉ាំអាហារអីមិនម៉ែញ៉ាំបានធម្មតា ធម្មតាជួនកាលក៏ហូបបានជួនកាលក៏អត់ហូបបើថ្ងៃណាក៏អត់ហូបថ្ងៃណាក៏ហូប ចាម៉ែសម្រានបានធម្មតាតែ ធម្មតាទៅជួនកាលក៏លក់ជួនកាលអត់លក់មនុស្សចាស់អញ្ចឹង ចាម៉ែថ្ងៃនេះកូនបាននាំយកនូវថវិកាដែលទទួលបានពីសហរដ្ឋអាមេរិកចំនួន100,000រៀលជូនម៉ែនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះណាម៉ែ សាធុសាធុ ម៉ែខ្ញុំសូមអានឈ្មោះអ្នកម្ចាស់ទានដែលអ្នកម្ចាស់ទានមានឈ្មោះថាបងវ៉ានីលោកយាយសម្បូរតារាបងព្រឹមបងវីរៈនិងបងលក្ខជាចុងក្រោយម៉ែមានពាក្យពេចន៍ជូនអ្នកម្ចាស់ទានទេម៉ែ មាន ចា សាធុសាធុពុទ្ធាំងធម្មំសង្ឃាំងពុទ្ធពុទ្ធប្រសងកូនទាំង3អង្គនិងម្ចាស់ទាននៅសហរដ្ឋបានជូនបច្ច័យម្ដាយឲ្យចែកក្នុងចូលឆ្នាំថ្មីនេះឲ្យម្ចាស់ទាននោះមានសេចក្តីសុខមានសេចក្តីចម្រើនផុតចាកទុមលុបដល់ត្រជាក់ដល់ទៅចាស់ទៅចង់ដែលកូនប្រាថ្នាទៅសម្បត្តិណាបានដូចសេចក្តីប្រាថ្នាណាកូនណាសុខចម្រើនអាយុវែង សាធុសាធុសួរ ចាជំរាបសួរ ចាលោកយាយគាត់មានឈ្មោះអីគេដែរ លោកយាយឈ្មោះជើយខឹន ជើយខឹនគាត់មានអាយុប៉ុន្មានឆ្នាំ 88ហើយឆ្នាំថ្មី ចាគាត់មានជំងឺប្រចាំកាយអីដែរ គាត់មានជំងឺប្រចាំកាយដូចជំងឺចាស់ជរាអញ្ចឹងណាគាត់ស្ពឹកដៃស្ពឹកជើងហើយនឹងងឹតភ្នែកថ្លង់ស្ដាប់អត់សូវបានអញ្ចឹងណាដើរតាណារួចនៅតែមួយកន្លែង ចាអ៊ំជាអ្នកមើលថែគាត់ ចាខ្ញុំមើលថែគាត់មានម៉ែមើលកូន ចាហ្នឹងហើយអ៊ំថ្ងៃនេះខ្ញុំនាំយកនូវថវិកាចំនួន100,000រៀលដែលទទួលបានពីសហរដ្ឋអាមេរិកជូនលោកយាយនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីដែលអ្នកវិចារទានបងវ៉ានីលោកយាយសម្បូរតារាបងវីរៈនិងបងស្រីលក្ខបងព្រឹមចា ចា ថវិកាចំនួន100,000រៀលគឺមានពាក្យពេចន៍ជូន ចាជាពិសេសខ្ញុំសូមអរគុណដល់ម្ចាស់ម្ចាស់ពៀនចឹងហើយចាសូមឲ្យរកស៊ីនេះបានហើយឲ្យគាត់ចេះជួយដល់ចាស់ជរាចឹងណាឲ្យពិតពិតដូចចុះមកចឹងឃើញពិតប្រកបមែនអត់មានខ្លាយខ្លាយទេចាសូមអរគុណចា រៀបសួរលោកតាតាមានឈ្មោះអីគេដែរតា ជូ ប្រូនជូប្រូនបច្ចុប្បន្នតាមានអាយុប៉ុន្មានឆ្នាំហើយតា78 78ចុះតាតកតងនឹងសុខភាពតាមានជំងឺប្រចាំកាយអីដែរតាជំងឺស្ពឹកជំងឺវាឈឺដៃឈឺជើងក៏ឈឺដៃជើងចាសប្តាហ៍ថ្ងៃតាប្រកបមុខរបរអីគេដែរតារបររកស៊ីធ្វើទ្រូចាធ្វើតែទ្រូហ្នឹងតាធ្វើតែទ្រូមកមិនកន្ត្រកគ្រប់មុខឯងចានេះតាក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះចៅបាននាំយកនៅថវិកាចំនួន 100,000 រៀលដែលទទួលបានពីបងវ៉ានីទី2លោកយាយសម្បូរតារាទី3បងព្រឹមទី4បងវិរៈនិងបងលក្ខចាសូមជូនតាទូលោកយាយតាលោកយាយមានឈ្មោះអីគេដែរយាយឈ្មោះប្រាក់ស្វណ្ណចាសប្តាហ៍ថ្ងៃយាយមានអាយុប៉ុន្មានឆ្នាំហើយយាយ84ហើយយាយរស់នៅមួយកូនចៅហ៎នៅជាមួយកូនពៅកូនពៅចាយាយចាយាយមានជំងឺប្រចាំកាយអីដែរយាយយប់ឡើងអេសេតាម៉ោង4ឈឺឆ្អឹងឈឺឆ្អែងគ្រប់ម៉ូតថ្ងៃនេះចៅនាំយកនៅថវិកាចំនួន 100,000 រៀលដែលទទួលបានពីសហរដ្ឋអាមេរិកណាយាយជូនយាយក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះនោះចាចៅរស់ខ្ញុំសូមឲ្យនាងស៊ីណាអានឈ្មោះអ្នកម្ចាស់ទានសិនណាយាយអ្នកម្ចាស់ទានមានឈ្មោះថាទី1បងមនីទី2លោកយាយសម្បូរតារាទី3បងព្រឹមទី4បងរៈនិងបងលក្ខជាចុងក្រោយលោកយាយមានជាពាក្យពេចន៍ជូនពរដល់អ្នកម្ចាស់ទាននេះចាជូនពរអ្នកម្ចាស់ទានសាធុសាធុយាយជូនពរអ្នកម្ចាស់ទានដោយដើបច្ចេកបច្ច័យយាយក៏សូមឲ្យចៅរស់ស៊ីមានបានទៅចាក់ជុំជួបជុំគ្រួសារចៅប្រាថ្នាសម្បត្តិណាបានសម្បត្តិដូចចាត់ក្មួយប្រាថ្នាជម្រាបសួរលោកយាយចាអរគុណលើកដៃថ្វាយព្រះចាយាយមានឈ្មោះអីគេដែរយាយមកហៀងមកហៀងចាសប្តាហ៍នេះយាយមានអាយុប៉ុន្មានឆ្នាំហើយយាយអាយុ72 72ចូលឆ្នាំនេះណាចាយាយរស់នៅភូមិអីគេដែរយាយភូមិវត្តភូមិវត្តចាយាយមានជំងឺឈឺស្កាត់អីដែរយាយវារងតាអស់កម្លាំងកំហែងទាន់ជើងទាន់ដៃបាយមិនហូបបាយហូបដែរប៉តិចតិចតិចយាយស្នាក់នៅមួយកូនហ្នឹងយាយស្នាក់ចាកូនហ្នឹងហើយយាយថ្ងៃនេះចៅបាននាំយកនៅថវិកាចំនួន 100,000 រៀលពីសហរដ្ឋអាមេរិកណាយាយចាដែលអ្នកម្ចាស់ទានមានឈ្មោះថាវ៉ាន់នីសំជាស្រីលោកយាយសម្បូរតារាបងព្រឹមបងវិរៈនិងបងស្រីលក្ខថវិកាចំនួន 100,000 រៀលជូនលោកយាយក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរចាលោកយាយមានពាក្យពេចន៍ជូនពរអ្នកម្ចាស់ទាននេះយាយសូមជូនប្រាក់លោកយាយរីផលអ្នកម្ចាស់ទានដែលអ្នកមានចិត្តជ្រះថ្លាជូនបច្ច័យទានយាយនេះណាសូមទេវតាជួយឲ្យពោឲ្យសុខសួស្តីដូចសិរីជ័យមង្គលសូមបានសម្រេចផលឲ្យបានដល់សួរនិព្វានតាទៅមុខឲ្យនាងចេះតែមានរីផលអ្នកម្ចាស់ទានឲ្យអ្នកបានបរិបូរណ៍ហាងសូមយាយតាប្រែខ្នងឲ្យពោកូនចៅរស់ស៊ីមានបានទៅចាត់ជុំជួបជុំក្រុមគ្រួសារក្មេងមានបាក់មានលេខធាងទេណាសម្បត្តិទាំង3ប្រការសម្បត្តិនោះលោកសម្បត្តិអស្ចារ្យគឺព្រះនិព្វានបើនាងប្រាថ្នាទៅសម្បត្តិណាសូមឲ្យបានសេចក្តីបំណងប៉ងប្រាថ្នាសុខចម្រើនអាយុវែង